ចាប់តាំងពីខែគຸមខឆ្នាំ1955ព្រះមហាក្សត្រខ្មែរប្របាកនរោដមសីហនុខិតខំពង្រឹងអំណាចរបស់ព្រះអង្គដោយកាត់បន្ថយជាបឋមនៅទូនេទីនិងឥទ្ធិពលរបស់រដ្ឋអសេរី គឺចាប់តាំងពីពេលនោះមកហើយដែលរដ្ឋធម្មនុញ្ញឆ្នាំ1947បានត្រូវរៀបចំកែប្រែក្រោយការបោះឆ្នោតប្រជាមតិនាថ្ងៃ7កុម្ភៈបន្តិចប្រជាជនខ្មែរនៅតាមភូមិឃុំនានាបានចាត់តាំងកណៈប្រតិភូរបស់គេឲ្យធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីស្នើសុំឲ្យព្រះរាជាដឹកនាំប្រទេសដោយផ្ទាល់ព្រះអង្គតែម្ដង ប្រាបាទនរោត្តមសីហនុទรงប្រកែកនឹងសេចក្តីស្នើសុំនេះប៉ុន្តែប្រອង់បានសន្យាថានឹងរៀបចំតាក់តែងរដ្ឋធម្មនុញ្ញមួយទៀតព្រោះរបៀបរបបនៃប្រព័ន្ធរាធិប្រជាធិបតេយ្យតាមបែបប៉ុតប្រចាំប្រទេសពុំស្របទៅនឹងសង្គមខ្មែរទេនៅថ្ងៃ19កុម្ភៈឆ្នាំ1955តដល់ដល់នោះព្រះមហាក្សត្រទ្រង់បានអញ្ជើញអង្គទូត គណៈកម្មការត្រួតពិនិត្យអន្តរជាតិតែងតាំងដោយកិច្ចប្រជុំព្រៀងទីក្រុងហ្សឺណែវសមាជិករដ្ឋាភិបាលនិងទីប្រឹក្សារាជបលង្កទាំងអស់អោយមកចូលរួមប្រជុំអស់រយៈពេល3 month ព្រះមហាក្សត្រខ្មែរប្រាបបាទនរោត្តមសីហនុទ្រង់បានឧទ្ទេសគម្រោងការជាប្រវត្តិសាស្ត្រមួយស្ដីពីការកែទម្រង់រដ្ឋធម្មនុញ្ញឆ្នាំ1947 ព្រះអង្គទ្រង់មានព្រះរាជបន្ទូលជាអាថាព្រះអង្គនឹងប្រែคลายរបបនយោបាយដែលមានគណៈបកនយោបាយប្រកួតប្រជែងគ្នាការអំណាចឲ្យទៅជារដ្ឋាភិបតីមួយបែបដែលប្រជាជនខ្មែរអាចចូលបានយ៉ាងស្រួលចំពោះគម្រោងការនៃគណន័យទ្រង់នេះមតិខ្លះយល់ថាគឺជាការកាត់អំណាចផ្ដាច់ការតែម្ដង ព្រះថាបើគ្មានកំណត់បទនយោបាយសម្រាប់តំណាងផលប្រយោជន៍នានាការនិងទស្សនៈផ្សេងផ្សេងរបស់ប្រជាជននិងមក្ឋាននានានៃសង្គមទីនោះគឺគ្មានអ្វីក្រៅពីរបបប្រជានិយមទេតាមធម្មតាប្រជាជនអាចសំដែងឆន្ទៈរបស់គេតែតាមគោលការណ៍នៃប្រព័ន្ធទស្សនវិជ្ជានិងកម្មវិធីនយោបាយផ្សេងផ្សេងតែប៉ុណ្ណោះ បើពុំមនុស្សសៅទីគឺជាការច្របោកច្របោកមួយដ៏ធំប៉ុន្តែចំពោះរឿងនេះព្រះមហាក្សត្រខ្មែរលោកសំសេរីនិងលោកយ៉ែមសម្អូបានរីបចំកម្មវិធីមួយជាស្រេចដើម្បីផ្តល់នូវនយោបាយនិងស្ថាប័នផ្សេងៗសម្រាប់ដឹកនាំប្រទេសតាមរយៈចៅអនាគតដែលមានឈ្មោះថាសង្គមរាស្នាយមតាមការបិទទៅ គោលគំនិតជាមូលដ្ឋានមានលក្ខណៈវិសេសវិសាលល្អណាស់ព្រោះជាការសក្កបងកាត់បដិជ្ជអ្នកនយោបាយដែលជៀតយកស្ថាប័នប្រជាធិបតេយ្យទៅបំរើប្រយោជន៍បន្តខ្លួនហើយធ្វើទុកបុកម្នេញដោយប្រជាជនដោយសំអាងទៅលើគោលការណ៍ផ្សេងផ្សេងដែលផ្ទុយស្រលះពីរបៀបរស់នៅរបស់គេប៉ុន្តែបើគេតតចៅ នៅកត្តាសំខាន់សំខាន់ជាសັດធិយនុម័តនៃការអភិវឌ្ឍសង្គមទាំងមូលកបបាត់ធមពុរបស់វាដែររីឯកត្តាសັດធិយនុម័តនោះគឺផលប្រយោជន៍របស់ matching ផ្សេងផ្សេងទៀតដែលជាសសរត្រង់នៃសេដ្ឋកិច្ចជាតិចំពោះ matching ទាំងនោះរវាងយុទ្ធធននឹងការកេងប្រវញ្ចកម្រើងពុកកម្មគេច្បាស់ជាពុំយកយុទ្ធធន រដ្ឋមន្ត្រីសាមគ្គីភាពសង្គមជាដាច់ខាតនេះហើយដែលគេហៅថាក្រឹតក្រំនៃការរីកចម្រើនប៉ុន្តែដោយយោច្បាស់អំពីក្រឹតក្រំនេះគូការនៃចលនាសង្គមរីនិយមក៏មិនមានលក្ខណៈដូចគូការកុម្មុយនីដែរតែជាគូការសេរីនិយមថ្មីមួយដែលសាកល្បងប្រជែងនិងទ្រឹស្ដីកុម្មុយនីទៅវិញ តាមរយៈការកែទម្រង់ស្ថាប័ននយោបាយនិងសេដ្ឋកិច្ចរបស់ប្រាបាទនរោដមសិ័យហនុគេនឹងសង្កេតឃើញថាសង្គមខ្មែរអាចមានស្ថិរភាពផ្ទៃក្នុងល្អប៉ុន្តែការរីកចម្រើនផ្នែកសេដ្ឋកិច្ចមានដំណើរយឺតយ៉ាវក្រៃលែងបើប្រៀបធៀបទៅនឹងសន្ទុះនៃប្រទេសនានីអាទិត្យដោយហេតុថាការយឺតយ៉ាវផ្នែកសេដ្ឋកិច្ចវាមិនចេះសម្រងនឹងឧត្តមគតិនយោបាយតតេសោះ ប៉ុន្តែអ្វីដែលជាគុណប្រការនៃរបបនេះគឺថាប្រជាជនរក្សាបាននូវភាពថ្លៃថ្នូររបស់គេនៅក្នុងកម្រិតមួយដែលគេអាចទ្រាំទ្រទូយយកបាននៅក្នុងសម័យនោះប្រកាសมันអាចយកទៅទិញឧត្តមគតិបានទាំងអស់ទេគ្រូបង្រៀនមានប្រាក់ខែខ្ពស់ជាងជាងខ្សែខែទៅទៀត គឺអាចរសាឧត្តមគតិរបស់គេបានបើប្រៀបធៀបទៅរបបផ្សេងៗទៀតដែលបញ្ញវន្តត្រូវអ oub ជើងអ្នកមានអ្នកខ្លាំងទៅអាចຮູ້បាននៅក្នុងសង្គមមួយដែលជាមូលឧត្តមគតិនៅមានអធិភាពអង្គើអយុធធរអង្គើហិង្សានិងគុណិតប្រកបនិយមជ្រុះក៏ចុះអន់ថយបន្តិចដែរអ្នកខ្លោយអាចຮູ້បានហើយមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ សម្រាប់បង្កើនសមត្ថភាពរបស់គេទៀតផងទូបីមានការលម្អលម្បិនយ៉ាងណាក្តីវិធិរាយនិងអនុវិធិរាយកើតឡើងប្រ ung ព្រឹកព្រាតនៅតាមខេត្តខណ្ឌបណ្ណាកាមានយុគសៀវភើបពតផ្លែនិងសៀវភើមកពីបរទេសគ្រប់ប្រភេទយ៉ាងណាមិញការខិតខំរៀនសូត្របានត្រូវរឹកទឹកចិត្តយ៉ាងខ្ពស់ប៉ុន្តែបើយងទៅតាមមតិខ បើកណបប្រជាធិបតីបានមកគ្រប់គ្រងប្រទេសការរីកចម្រើនខាងសិក្សាធិការជាតិក៏ដូចជាការរីកចម្រើនផ្នែកសេដ្ឋកិច្ចអាចនឹងមានកម្រិតខ្ពស់ជាងនេះទៅទៀតព្រោះកម្មវិធីនយោបាយរបស់ចៅអណារសង្គមរនិយមគ្មានអ្វីខុសផ្ឆាយពីកម្មវិធីរបស់កណបប្រជាធិបតីទេយោងទៅតាមយោបល់របស់អ្នកខ្លះទៀតនេះជាភ័ពសំណាងមួយរបស់ប្រជាធិជនខ្មែរយើងដែរ ព្រោះថាដោយសារតែមានការប្រណាំងប្រជែងរវាងបកនយោបាយនេះហើយដែលអំណាចបដិដេកការរបៀបកំរើនឹងការមើលងាយមើលថោកទៅលើប្រជាជននេះបានឈានជាសន្សំសន្សំទៅរកទីអវសានប៉ុន្តែនិន្នាការនេះពុំអាចមានរយៈពេលយូរទេព្រោះប្រទេសកម្ពុជានៅពេលនោះស្ថិតនៅចំកណ្ដាលលានប្រយុទ្ធរវាងពិភពលោកពីរគឺ ពីភពកុំានីនិងពីភពលោកសេរីបទទី6នៃរបបពីរផ្ទុយពីគ្នានៅពេលក្រោយមកទៀតបានបញ្ជាក់ថាក្រឹតក្រមនៃការរីកចម្រើនបានសង្កត់សង្កិនយ៉ាងធ្ងន់ធ្ងរទៅលើប្រជាជនខ្មែរដែលខិតខំរក្សាប្រពៃណីរបស់ខ្លួនដោយពិបាករីឯរបបមួយទៀតដែលតាំងខ្លួនថារោគយុទ្ធធម៌ឲ្យប្រជាកសិករ ក៏រលំបាក់ជើងរកតែអាហារបរិភោគស្ងមិនបានខ្ញុំសូមលើកទៅរប់មកសម័យមុនកាលបោះឆ្នាំខែកញ្ញាឆ្នាំ1955វិញសិនមុននឹងនិយាយអំពីសភាពការនៅសម័យសង្គមរាជនិយមបន្តទៅទៀតនៅពេលក្រោយនៅពេលដែលចុងនៃសង្គមរាជនិយមបានចាប់អដិសន្ធិជំនុំជំនីខ្មែរមានការប្រងប្រយ័តខ្ពស់ព្រោះថា បើបកសង្គមរីនិយមឈ្នះគេអាចនឹងបាត់អធិបុររបស់គេព្រោះថាព្រះមហាសັດខ្មែរនឹងធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីកសាងសង្គមមួយថ្មីដែលខិតខំលុបបំបត្តិកសំណលនៃរបបអាណានិគមនិយមតាមបែបបាត់ប្រចាំប្រទេសឲ្យបានច្រើនបំផុតដូចនេះគេនឹងគ្មានទូនេតិអ្វីទៀតឡើយមួយវិញទៀតបើប្រាប់បាទនរោត្តមសីហនុ ពង្រឹងអំណាចបានដោយធួនព្រះអង្គនយោបាយអភិវឌ្ឍន៍របស់ព្រះអង្គអាចនឹងផ្ៀងទៅខាងប្រចាំប្រទេសខ្ញុំសូមស្ះត្រឹមនេះសន្តចោះហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងនិយាយរៀបរាប់អំពីបញ្ហានេះបន្តទៅទៀត